បាទនៅក្នុងឆ្នាំ2024ប្រទេសថៃដែលត្រូវបានគេកោតសរសើរថាជាប្រទេសមួយដែលបានមានយុទ្ធសាស្ត្រខ្លាំងនៅក្នុងការស្រូបភ្ញៀវទេសចរបរទេសចូលមកកាន់ប្រទេសរបស់ខ្លួនគឺធ្វើឲ្យមានការចាប់អារម្មណ៍កាន់តែខ្លាំងឡើងហើយថ្មីៗនេះអាជ្ញាធរទេសចរថៃនេះក៏បានប្រកាសនៅក្នុងការដាក់គោលដៅឬក៏យុទ្ធសាស្ត្រដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសនៅក្នុងឆ្នាំខាងមុខមានន័យថាឆ្នាំ2025នេះគឺធ្វើយ៉ាងណាអូសទាញភ្ញៀវទេសចរបរទេសនឹងឲ្យបានដល់ទៅ40លាននាក់និងបង្កើតនៅចំនួនពីទេសចរនេះរហូតទៅដល់3កណ្ដោសញ្ញា4ត្រីលានបាតឬក៏អាចស្មើនឹងទឹកប្រាក់ដល់ទៅ94,000លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2025ខាងមុខនេះយោងទៅតាមប្រសាសន៍របស់លោកស្រីណាត្រីយ៉ាថាវីវងប្រធានក្រុមប្រឹក្សាពិបាលអាជ្ញាធរនៃទេសចរប្រទេសថៃបានគូសបញ្ជាក់ថាការផ្លាស់ប្ដូរនេះគឺស្របទៅតាមការប្រកាសនៃមហិច្ឆតារបស់រដ្ឋាភិបាលថៃនៅក្នុងការផ្សព្វផ្សាយប្រទេសថៃក្លាយជាគោលដៅទេសចរដ៏ធំមួយនៅលើពិភពលោកយុទ្ធសាស្ត្ររបស់អាជ្ញាធរថៃរួមមានការបង្កើតនូវព្រឹត្តិការណ៍ធំៗនិងផ្ដល់ជូននូវកញ្ចប់ដំណើរទេសចរដែលត្រូវបានបង្កើតឡើងដើម្បីបំពេញទៅតាមចំណង់ចំណូលចិត្តរបស់ភ្ញៀវឬក៏អ្នកដំណើរមកកាន់ប្រទេសថៃលោកស្រីណាត្រីយ៉ាថាវីវងបានកត់សម្គាល់ថាចំនួនចិត្តភ្ញៀវទេសចរបរទេសបានផ្លាស់ប្ដូរនៅសម័យក្រោយជំងឺ COVID-19 ក៏ប៉ុន្តែវិស័យទេសចរនៅតែអាចបង្កើតនៅចំនួនបានភ្លាមៗលោកស្រីបន្ថែមថាប្រទេសថៃអាចទាក់ទាញភ្ញៀវទេសចរបានរហូតដល់ទៅ39លាននាក់នៅក្នុងឆ្នាំ2024និងទទួលបាននូវប្រាក់ចំណូលពីទេសចរចំនួន3ត្រីលានបាតដែលស្មើនឹង92,000លានដុល្លារសហរដ្ឋអាមេរិកតាមការគ្រោងទុកមួយផ្នែកដោយសារតែព្រឹត្តិការណ៍ទេសចរសំខាន់ៗនៅចុងឆ្នាំនេះលោកស្រីថាផានីអភិបាលនៃអាជ្ញាធរទេសចរថៃបានលើកឡើងថាអាជ្ញាធរមានគូលបំណងជំរុញកំណើនប្រាក់ចំណូលពីវិស័យទេសចរពី3ត្រីលានបាតនៅក្នុងឆ្នាំនេះដល់ទៅ3កណ្ដោសញ្ញា4ត្រីលានបាតនៅក្នុងឆ្នាំខាងមុខហើយលោកស្រីបានកត់សម្គាល់ថាគោលដៅនេះអាចនឹងសម្រេចបានដោយការទាក់ទាញភ្ញៀវទេសចរបរទេសបានយ៉ាងហោចណាស់40លាននាក់មកកាន់ប្រទេសថៃក៏ដូចជាការលើកទឹកចិត្តភ្ញៀវទេសចរថៃចំនួន220លាននាក់ឲ្យធ្វើដំណើរនៅក្នុងស្រុកផងដែរនេះគឺជាព័ត៌មានដែលត្រូវបានដកស្រង់ដោយសារព័ត៌មាន VN Express ដែលជាការមួយបង្ហាញឲ្យឃើញថាជាព័ត៌មានមួយដែលគួរឲ្យមានការស្ញប់ស្ញែងចំពោះរដ្ឋាភិបាលនិងខាងទេសចររបស់ប្រទេសថៃដែលនៅក្នុងឆ្នាំ2024កន្លងមកនេះគឺមានការប្រមូលឬក៏ទាក់ទាញភ្ញៀវទេសចរបរទេសនឹងភ្ញៀវជនជាតិរបស់ខ្លួននេះបានដល់ទៅ39លានអ្នកដែលជាចំនួនមួយច្រើនមែនទែនហើយជាចំនួនស្ទើរតែលេខ1នៅលើពិភពលោកហើយប្រាក់ចំណូលវិញគឺទទួលបានដល់ទៅ3ត្រីលានបាតស្មើនឹង92,000លានដុល្លារសហរដ្ឋអាមេរិកនេះគឺក្នុងឆ្នាំ2024ហើយនៅក្នុងឆ្នាំ2025ខាងមុខនេះខាងអាជ្ញាធរឬក៏ខាងទេសចរប្រទេសថៃនេះក៏ដាក់គោលដៅរបស់ខ្លួនរួចជាស្រេចមុនហើយថា
នឹងរកឲ្យបានភ្ញៀវបរទេសដល់ទៅ40លាននាក់មកកាន់ប្រទេសថៃក៏ដូចជាភ្ញៀវរបស់ជនជាតិថៃខ្លួនឯងហើយក៏មានការប្រមូលទឹកប្រាក់ឲ្យបាន3កណ្ដោសញ្ញា4ត្រីលានបាតឬក៏ស្មើនឹងជាង90ពាន់លានគឺ94ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលជាចំនួនមួយដែលធ្វើឲ្យគេគិតថាដូចជាមិនហួសហេតុនោះទេបើប្រៀបធៀបជាមួយនឹងឆ្នាំ2024នេះគឺមានតួលេខច្រើនជាងឆ្នាំ2024នេះតែបន្តិចតែប៉ុណ្ណោះគឺគ្រោងឆ្នាំ2025កមុខអញ្ចឹងហើយការដែលសម្រេចចិត្តដាក់គោលដៅនេះក៏អាចនឹងធ្វើទៅបានហើយពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្រនៅក្នុងការធ្វើនេះដោយប្រិមិត្តបានដឹងហើយថាប្រទេសថៃគឺជាពិសេសគឺនាយករដ្ឋមន្ត្រីនៃប្រទេសថៃនេះបានបើកជើងមេឃធ្វើ promotion ពិសេសច្រើនណាស់ទាំងវិធីសាស្ត្រនៅក្នុងការលុបចោលវីសាឬក៏ពន្យាពេលវីសាមួយចំនួនហើយការតាក់ទាញឥឡូវនេះឈានទៅដល់ការមិនអោយជីវករដែលលក់ដូរនៅក្បែរពលានយន្តហោះនេះថែមទៅទៀតគឺថាអោយមានការលក់ដូរនៅតាមបណ្ដាតំបន់ទេសចរតែម្ដងដើម្បីធ្វើយ៉ាងណាឲ្យភ្ញៀវទៅលេងតំបន់សំខាន់ដែលជាកន្លែងដ៏សម្បូរបែបហើយមានចំណីចំណុកច្រើនហើយតម្លៃក៏មានការធូរហើយការលើកឡើងនេះគឺយើងមិនមែនចង់ប្រម៉ូទប្រទេសថៃថាជាប្រទេសដែលសម្បូរភ្ញៀវហើយមានយុទ្ធសាស្ត្រល្អយ៉ាងណានោះគឺជារឿងជៀសមិនផុតពីព្រោះថាការធ្វើរបស់ប្រទេសថៃនេះគឺទទួលបានជោគជ័យហើយមួយទៀតនោះគឺពាក់ព័ន្ធជាមួយនឹងសន្តិភាពសន្តិសុខរបស់ប្រទេសថៃនេះគឺក្រោយពេលដែលមានការភ្ញៀវទៅដល់ទៅ39លាននាក់របាយការណ៍អំពីគ្រោះថ្នាក់អំពីការចាប់ចម្រិតអំពើប្លន់ទាំងឡាយណានោះគឺมันមានការលើកឡើងអំពីសារព័ត៌មានផ្សេងៗថានឹងមានបញ្ហាកើតឡើងចំពោះភ្ញៀវនោះទេអញ្ចឹងហើយចំណុចទាំងអស់នេះហើយគឺជាគំរូមួយដែលធ្វើឲ្យភ្ញៀវទៅហើយនឹងវិលត្រឡប់មកវិញហើយនឹងអូសមនុស្សជាមិត្តភ័ក្ដិមិត្តសម្លាញ់របស់ខ្លួនឬក៏ក្រុមគ្រួសាររបស់ខ្លួនឲ្យកាន់តែច្រើនទៅទៀតពាក់ព័ន្ធចំណុចនេះដែរក្នុងប្រទេសកម្ពុជាយើងនេះក៏បានលើកឡើងដែរថា5ខែ6ខែដើមឆ្នាំ2024នេះក៏ទទួលបាន24លានដុល្លារសហរដ្ឋអាមេរិកដែរប៉ុន្តែភ្ញៀវមិនអាចច្រើនដូចជាប្រទេសថៃទេបើប្រៀបធៀបបើសិនជាប្រចាំឆ្នាំវិញយើងថាប្រហែលជា50លានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែបើប្រៀបធៀបជាមួយនឹងប្រទេសថៃវិញគឺយើងនៅឆ្ងាយមែនទែនចំពោះប្រាក់ចំណូលដែលបានមកពីវិស័យទេសចរដល់ទៅ92,000លានដុល្លារសហរដ្ឋអាមេរិកគឺខុសគ្នានឹងច្រើនមែនទែនដែលជាចំនួនមួយប្រទេសថៃនេះមិនសូវសម្បូរទៅលើវិស័យទេសចរបែបធម្មជាតិបែបវប្បធម៌ទេគាត់ថាមានកន្លែងសម្បូរបែបដែលកន្លែងសម្រាប់ដើរកំសាន្តហើយមានការកែច្នៃទៅលើធ្វើម៉េចឲ្យភ្ញៀវគាត់សប្បាយចិត្តធ្វើម៉េចឲ្យគាត់ប្លែកធ្វើម៉េចឲ្យគាត់ងាយស្រួលទាំងទទួលទានអាហារទាំងកន្លែងស្នាក់នៅទាំងការធ្វើដំណើរទាំងសុវត្ថិភាពសពហេតុយ៉ាងនេះគឺសិតតែជាចំណុចដាប្រទេសមួយចំនួនជាពិសេសកម្ពុជាយើងក៏គួរតែមើលចំណុចខ្លាំងរបស់ប្រទេសគេផងដែរដែលនៅជិតខាងរបស់យើងបាទនេះគឺជាព័ត៌មានថ្មីៗបន្ថែមទៀតដែលតកតងទៅនឹងការលើកឡើងរបស់សារព័ត៌មានបរទេស VN Express